ចុះហេតុអីបានតការបស់គាត់ហ្នឹងមានផ្លែមុនគេ? បើយើងនិយាយទៅមូលហេតុដែលតរេនអាចចេញផ្កាចេញផ្លែបានមុនគេគឺអាស្រ័យទៅលើការផ្ដល់អាហារគេហៅថាអាហារធម្មពលនៅក្នុងដីហេតុអីបានជាដំណាំអាចចេញផ្កាបានសំបីតែខាងក្រសួងឬមន្ទីរក៏គេផ្ដោតទៅលើការប្រើប្រាស់ជីសរីរាង្គដែរព្រោះជីសរីរាង្គវាអូសទីវាបានវែងបើយើងប្រភេទជីគីមីយើងដាក់ត្រឹមតែ10ថ្ងៃទៅកន្លះខែវាអស់ហើយតែបើជីសរីរាង្គដែលយើងដាក់ក្នុងដីវាអូសទីបានវែងអញ្ចឹង តរេនបើយើងប្រើជីសរីរាង្គបានរយៈពេល1ឆ្នាំជីហ្នឹងវាអត់មានបាត់តាណាឯងវានៅក្នុងដីអញ្ចឹងយើងចេះបន្ថែមវាបន្តិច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 សុខភាពវាល្អអស់ហើយតែមិនមែនអាកាសធាតុអត់អំណោយផលវាចេះតែចេញបានទេណាអញ្ចឹងតរេននេះនៅក្នុងខែ8វាមានកូនរដូវប្រាំងមានន័យថាក្តៅហើយត្រជាក់ដោយសារនៅតំបន់នេះវាភ្នំសងខាងវាអំណោយផលត្រជាក់ត្រជាក់ត្រឹមតែ22 23ក៏វាអាចចេញបានដែរឲ្យតែកម្លាំងវាពេញអញ្ចឹងបាន បងដើមមើលមិញឃើញដើមខ្លះវាចេញ1ម៉ែត្រ2ម៉ែត្រសាកណាមានន័យថាតរេនវាមិនមែនចេះចេញម្ដងទាំងអស់ទេបើសិនជាអាកាសធាតុអំណោយផលវានឹងចេញសាកល្បងបើសិនជាចេញម្ដងនឹងជោគជ័យចេញមកហើយផ្កានឹងវាលូតលាស់ពេញរូបរាងណាពេញលក្ខណៈមួយវគ្គទៀតវានឹងចេញមកស្រស់តែម្ដងមិនមែនថាអីតរេនចេញម្ដងត្រូវតែស្រស់គ្រប់មេឃអត់ទេវាសាកបើសិនជាអាកាសធាតុល្អវាចេញមកច្រើនបើសិនជាអត់ល្អទេ វាបង្វែរការចេញការទៅជាលូតលាស់ត្រួយវិញបាទព្រោះត្រេនដើមចាស់ចាស់ចេះវាចេះគ្រប់គ្រងអរម៉ូនក្នុងខ្លួនរបស់វាព្រោះវាដឹងថាអាកាសធាតុអំណោយផលវាលែងសំយោគជីបារ៉ាលីនហើយវាសំយោគអូស៊ីនឬសៃតូគីនីនវិញដើម្បីបង្កើតប្លុកនៃការបាទហើយណាមួយជីដែលយើងផ្ដល់ឲ្យអឺព្រោះយើងដឹងថាក្នុងខែ8វាមានកូនរដូវប្រាំងយើងប្រើ PK ខ្ពស់ដើម្បីឲ្យកោសិការបស់វារុញទឹកចេញ